ការងារសង្គមជាការទីរបស់អាណាកាវើយើងមានការប្រកាសលោកផនចេននាយកគ្រប់គ្រងសន្តិការណាកាវើបានថ្លែងថាណាកាវើបានក្លាយជាផ្នែកមួយដ៏សំខាន់ក្នុងសកម្មភាពកីឡានៅកម្ពុជាហើយក្រុមហ៊ុននេះនឹងនៅតែបន្តឧបត្ថម្ភគាំទ្រដល់កម្មវិធីកីឡារបស់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដើម្បីធ្វើឲ្យទទួលបានផ្លែផ្កានៅស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះលោកផនចេនបានថ្លែងបែបនេះកាលពីល្ងាចម្សិលមិញក្នុងពិធីប្រគល់ប្រាក់របស់ Naga World ជារង្វាន់ដល់អត្តពលិកកម្ពុជាដែលឈ្នះមេដាយមាសពីស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនកន្លងមកនេះលោកបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្នុងការអភិវឌ្ឍនិងបណ្ដុះបណ្ដាលកីឡាករការិនីកម្ពុជាឲ្យមានសមត្ថភាពរីកចម្រើនអាចដណ្ដើមជ័យលាភីពីលើឆាកអន្តរជាតិមកជូនកម្ពុជាជាបន្តបន្ទាប់ពិសេសពីស៊ីហ្គេម1ទៅស៊ីហ្គេម1ទៀតគឺតែងតែមានការកើនឡើងនៅចំនួនមេដាយមាសជាលំដាប់អាយដាមបាត់ចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានឲ្យដឹងថាNaga World គឺជាដៃគូរបស់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាជាយូរមកហើយដោយតែងតែបានបរិច្ចាគធនធានជាច្រើនជួយអភិវឌ្ឍនិងជំរុញវិស័យកីឡានៅកម្ពុជាពិសេសរៀងរាល់ SEA Games ម្ដង Naga តែងតែសន្យាផ្ដល់ប្រាក់រង្វាន់ដល់អត្តពលិកដែលឈ្នះមេដាយមាសមិនដែលខានដើម្បីលើកទឹកចិត្តនិងជំរុញឲ្យកីឡាករការិនីកម្ពុជាកាន់តែខិតខំប្រឹងប្រែងប្រកួតហើយក៏ធ្វើជាគំរូដ៏ល្អដល់បណ្ដាក្រុមហ៊ុនឯកជនដទៃទៀតដើម្បីពិចារណាតាមលទ្ធភាពក្នុងការចូលរួមជួយជ្រោមជ្រែងដល់វិស័យកីឡានៅកម្ពុជាផងដែរសូមបញ្ជាក់ថាកម្មវិធីប្រគល់ប្រាក់រង្វាន់លើកទឹកចិត្តរបស់ Naga World ដល់ជ័យលាភីមេដាយមាសពី SEA Games ម្សិលមិញនេះបានធ្វើឡើងក្នុងផ្សារទំនើបក្រោមដី Naga City Walk ដែលមានទឹកប្រាក់សរុបចំនួន 36,000 ដុល្លារដល់ជូនកីឡាករករណីដែលឈ្នះមេដាយមាសរួមមានកីឡាករនីខាន់ចេសាទទួលបានប្រាក់រង្វាន់ $6,000 ដុល្លារនិងគ្រូបង្វឹក $1,000 ដុល្លារកីឡាករនីសូនសៀវមីទទួលបាន $6,000 ដុល្លារនិងគ្រូបង្វឹក $1,000 ដុល្លារកីឡាករយ៉ុងមេងលីទទួលបាន $6,000 ដុល្លារនិងគ្រូបង្វឹក $1,000 ដុល្លារនិងក្រុមកីឡាករនីប៉េតង់កម្ពុជាទទួលបានប្រាក់រង្វាន់$10,000ដុល្លារនិងគ្រូបង្វឹក $1,000 ដុល្លាររីឯគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក៏ទទួលបានប្រាក់រង្វាន់ពី Naga World ចំនួន $4,000ផងដែរ។